ចុំភៀបអើអ្នកបើកឡានឲ្យអនុប្រធានតុលាការខេត្តកំពង់ស្ពឺបានឆ្លងកូវីដស្លាប់អត់ដឹងខ្លួនអ្នកបើករថយន្តឲ្យអនុប្រធានសាលាដំបងខេត្តកំពង់ស្ពឺបានស្លាប់ដោយសារជំងឺកូវីដ-19អ្នកបើករថយន្តរបស់អនុប្រធានសាលាដំបងខេត្តកំពង់ស្ពឺបានស្លាប់ដោយសារជំងឺកូវីដ-19កាលពីថ្ងៃទី29ខែមិថុនាឆ្នាំ2021នេះនេះបើយោងតាមសេចក្តីជូនដំណឹងរបស់សាលាដំបងនិងអัยការអមសាលាដំបងខេត្តកំពង់ស្ពឺនៅរសៀលថ្ងៃទី30ខែមិថុនាឆ្នាំ2021នេះអ្នកបើករថយន្តឲ្យលោកងួនវុធីអនុប្រធានសាលាដំបងខេត្តកំពង់ស្ពឺនេះមានឈ្មោះប្រមវណ្ណាយោងតាមសេចក្តីជូនដំណឹងនេះបានឲ្យដឹងថាមានអ្នកប៉ះពាល់ដោយផ្ទាល់ជាមួយអ្នកជំងឺកូវីដ-19ម្នាក់គឺលោកងួនវុធីអនុប្រធានសាលាដំបងខេត្តកំពង់ស្ពឺក្រៅពីនេះក៏មានអ្នកពាក់ព័ន្ធដោយប្រយោលជាមួយមន្ត្រីនគរបាលបញ្ជីនៃសាលាដំបងខេត្តកំពង់ស្ពឺចំនួន6អ្នកផងដែរសាលាដំបងនិងអัยការអមសាលាដំបងខេត្តកំពង់ស្ពឺនាថ្ងៃទី28ខែមិថុនាឆ្នាំ2021នេះបានសម្រេចផ្អាកនីតិវិធីកោះហៅនឹងការចូលឆ្លើយបំភ្លឺចាប់ពីថ្ងៃទី28ខែមិថុនាដល់ថ្ងៃទី12ខែកក្កដាឆ្នាំ2021នេះអ្នកខ្ញុំសូមបាទសួស្ដីពីកម្មវិធីសមាគមសារព័ត៌មាន AEMHA